បាទទស្សនកិច្ចងារមកកាន់ព័ត៌មានពីខាងខេត្តសៀមរាបវិញម្ដងគឺសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបបាទគឺទទួលបានបាទទទួលអំណោយបាទមនុស្សធម៌ពីសប្បុរសជននៅក្នុងខេត្តសៀមរាបដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះដោយជំនន់ទឹកភ្លៀងនៅព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2020សាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបបានទទួលអំណោយមនុស្សធម៌ពីសប្បុរសជននៅក្នុងខេត្តសៀមរាបសម្រាប់ជួយសម្រួលជីវភាពបងប្អូនប្រជាពលរដ្ឋរងគ្រោះដោយជំនន់ទឹកភ្លៀងដោយពិធីនេះដែរប្រព្រឹត្តទៅក្រោមបាទគឺអធិបតីភាពលោកជំទាវបាទគឺទៀងអេងបាទគឺទៀងអេងទាសិហាអនុប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមទាសិហាអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តដោយមានការចូលរួមពីសមាជិកគណៈកម្មាធិការរួមទាំងបងប្អូនជាសប្បុរសជនជាតិនិងអន្តរជាតិផងដែរបើតាមលោកស៊ុនសំអននាយកប្រតិបត្តិសាខាបាទគឺកាកបាទបាទក្រហមខេត្តបានដឹងថានៅក្នុងពេលដែលប្រជាពលរដ្ឋកម្ពុជាក៏ដូចជានៅលើពិភពលោកកំពុងជួបនៅវិបត្តិជំងឺ COVID-19 និយាយដល់ឡែកនៅកម្ពុជាដោយបានទទួលរងនៅឥទ្ធិពលអាកាសធាតុសម្ពាធទាបបានធ្វើឲ្យរាជធានីខេត្តក្រុងស្រុកមួយចំនួនមានការលិចលង់ដោយចំនួនទឹកភ្លៀងដោយឡែកចំពោះខេត្តសៀមរាបក៏មានស្រុកមួយចំនួននៅបាទគឺបានរងផលប៉ះពាល់ផងដែរមានភូមិឃុំមួយចំនួនដោយបាទគឺចំនួនទឹកភ្លៀងតែបាទធ្វើឲ្យខូចខាតនៅបាទគឺភោគផលដំណាំផ្ទះសំបាននិងហេដ្ឋារចនាសម្ព័ន្ធជនបទមួយចំនួនទៀតផងដែរមានប្រសាសន៍នៅឱកាសនោះលោកជំទាវបាទគឺទីអេងទីសេហាបានធ្វើការសម្ដែងនៅបាទគឺបានធ្វើការសម្ដែងអំណរអគុណបាទគឺចំពោះទឹកចិត្តដ៏សប្បុរសធម៌របស់លោកស្រីដែលជាសប្បុរសជនដែលបានជួយចូលរួមក្នុងសកម្មភាពមនុស្សធម៌ជាមួយសាខាកាកបាទក្រហមកម្ពុជានៅក្នុងការចែករំលែកនូវធនធានដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងនៅក្នុងពេលថ្មីនេះផងដែរនៅតាមបណ្ដាក្រុងស្រុកមួយចំនួននៅក្នុងខេត្តសៀមរាបជាមួយគ្នានេះសកម្មភាពនៃកាយវិការដ៏សប្បុរសធម៌នេះគឺជាប្រពៃណីបាទគឺវប្បធម៌ចែករំលែកមួយនៅក្នុងគ្រាលំបាកនៅពេលដែលកំពុងតែជួបនៅវិបត្តិជំងឺ COVID-19 ហើយដើម្បីបំពេញតម្រូវការនៅក្នុងការខ្វះខាតរបស់បងប្អូនប្រជាពលរដ្ឋនិងងាយរងគ្រោះនៃស្បៀងអាហារបាទគឺសំខាន់នៅក្នុងពេលដែលជួបនៅគ្រោះធម្មជាតិនេះលោកជំទាវអនុប្រធានគណៈកម្មាធិការបានបញ្ជាក់ថារាល់ស្បៀងអាហារសម្ភារៈនិងថវិកាដែលទទួលបានពីបងប្អូននៅពេលនេះសាខាកាកបាទក្រហមខេត្តនឹងយកទៅប្រើប្រាស់រៀបចំដើម្បីដឹកនាំទៅចែកជូនដល់បងប្អូននៅតាមបណ្ដាបាទគឺមូលដ្ឋានដែលទទួលរងគ្រោះដោយមិនប្រកាន់បើគឺអវណ្ណៈពណ៌សម្បុរជំនឿសាសនាឬនានាគោលនយោបាយណាមួយឡើយនៅក្នុងនោះការបរិច្ចាគនូវធនធានជាស្បៀងអាហារសម្ភារៈថវិកាក្នុងស្មារតីលើកកម្ពស់ចលនាមនុស្សធម៌របស់បងប្អូនសប្បុរសជននេះថ្ងៃនេះគឺជាការចូលរួមជាមួយនឹងសាខាកបាទក្រហមខេត្តដើម្បីមានលទ្ធភាពជួយដល់ក្រុមគ្រួសារនិងជនរងគ្រោះងាយរងគ្រោះបើគឺនឹងជនរងគ្រោះដោយគ្រោះមហន្តរាយនៅគ្រោះធម្មជាតិដែលបាទគឺនៅតាមបណ្ដាក្រុងស្រុកបាទនៅក្នុងខេត្តម្យ៉ាងទៀតអំណោយទាំងនេះសាខាកាកបាទក្រហមបាទគឺកម្ពុជានឹងយកទៅប្រើប្រាស់ដើម្បីផ្ដល់ដល់ដៃបាទគឺបងប្អូនរងគ្រោះនៅពេលដែលកំពុងតែជួបគ្រោះមហន្តរាយនៅតាមបណ្ដាបាទគឺស្រុកនៅក្នុងខេត្តសៀមរាបសូមបញ្ជាក់ថាអំណោយមនុស្សធម៌ដែលសប្បុរសជនបានប្រគល់ជូនដើម្បីជួយទ្រទ្រង់សកម្មភាពនៃចលនាកាកបាទក្រហមបាទគឺនៅក្នុងឱកាសនោះរួមមានអង្ករ12តោនបាទគឺអង្ករ12តោន200គីឡូក្រាមមី380កេសទឹកបរិសុទ្ធបាទគឺ300កេសភួយ500មុង100បាទធុងដាក់សំរាម20ឆ័ត្រ4និងថវិកាបាទគឺប្រាក់រៀលគឺមានចំនួន32លានបាទគឺ32លាន100,010រៀលនិងប្រាក់ដុល្លារគឺមានចំនួន6450ដុល្លារផងដែរ